ក្រុមហ៊ុនបញ្ញាសិប្បនិម្មិត Amrit OpenAI នាពេលថ្មីៗនេះបានប្រកាសបិទគណនី ChatGPT របស់ជនជាតិអ៊ីរ៉ង់មួយក្រុមតើមានមូលហេតុអ្វីនៅពីក្រោយការបិទនេះសូមអញ្ជើញទស្សនានិងស្ដាប់សេចក្តីរាយការណ៍ដូចតទៅក្រុមហ៊ុនបញ្ញាសិប្បនិម្មិត OpenAI ប្រកាសថាខ្លួនបានហាមឃាត់គណនីរបស់ជនជាតិអ៊ីរ៉ង់មួយក្រុមបន្ទាប់ពីរកឃើញថាបានប្រើប្រាស់កម្មវិធី ChatGPT Chatbot របស់ខ្លួនដើម្បីបង្កើតខ្លឹមសារបំផុសបំផុលការបោះឆ្នោតប្រធានាធិបតីអាមេរិកនាពេលខាងមុខនិងញុះញង់បង្កឲ្យមានជម្លោះនេះបយងទៅតាមការចេញផ្សាយដោយ CNA ប្រតិបត្តិការនេះត្រូវបានកំណត់ថាជា Storm 2035បានប្រើប្រាស់ ChatGPT ដើម្បីបង្កើតខ្លឹមសារបដោលលើប្រធានបទដូចជាការអត្ថាធិប្បាយលើបេក្ខជនទាំងសងខាងក្នុងការបោះឆ្នោតនៅអាមេរិកចំនួននៅតំបន់ Gaza និងវត្តមានរបស់អ៊ីស្រាអែលនៅកីឡាអូឡាំពិកព្រមទាំងការចែករំលែកខ្លឹមសារទាំងអស់នោះនៅលើគណនីប្រព័ន្ធផ្សព្វផ្សាយនិងគេហទំព័រនានាយ៉ាងណាមិញបន្ទាប់ពីស៊ើបអង្កេតដោយក្រុមហ៊ុន AI ដែលគ្រប់គ្រងដោយ Microsoft បានបង្ហាញថា ChatGPT ត្រូវបានក្រុមអ៊ីរ៉ង់នោះប្រើសម្រាប់បង្កើតទាំងអត្ថបទទម្រង់វែងនិងពាក្យ comment ខ្លីៗសម្រាប់បង្ហោះនៅលើប្រព័ន្ធផ្សព្វផ្សាយគូជម្រាបផងដែរថាករណីទាំងនោះត្រូវបានហាមឃាត់មិនឲ្យប្រើប្រាស់សេវាកម្មរបស់ OpenAI បន្តទៀតទេហើយក្រុមហ៊ុននៅតែបន្តត្រួតពិនិត្យសកម្មភាពផ្សេងទៀតរបាយការណ៍ស៊ើបការណ៍ការគម្រាមកំហែងរបស់ Microsoft បាននិយាយថាបណ្ដាញអ៊ីរ៉ង់ Storm 2035ដែលរួមមានគេហទំព័រចំនួន4ផ្សេងទៀតត្រូវបានរកឃើញថាបានក្លែងបន្លំជាកន្លែងផ្សព្វផ្សាយព័ត៌មានស្របច្បាប់កំពុងចូលរួមយ៉ាងសកម្មជាមួយក្រុមបោះឆ្នោតរបស់សហរដ្ឋអាមេរិកនៅទូទាំងវិសាលភាពសហគមន៍នយោបាយជាមួយនឹងការផ្ញើសារជាទម្រង់ attempt នៅក្នុងការអុជអាលជាឥទ្ធិពលអាក្រក់ដល់ការបោះឆ្នោតនៅឆ្នាំ2024នេះ